Okay, so todayអ្នកទាំងអស់គ្នាថ្ងៃនេះស្វាគមន៍មកកាន់ channel របស់យើងបន្តទៀតតាក់ទងជាមួយនឹងកម្មវិធី Market Prim អញ្ចឹងតាក់ទងមួយកម្មវិធី Market Prim ដូចរលងខ្ញុំបានបញ្ជាក់ឲ្យពេលយើងចូលមកយើងអាចកំណត់ទំហំกระดาษដើម្បីស្លឹកកិច្ចការដើម្បីយើងធ្វើការងារហ្នឹងហើយបន្តមកទៀតយើងចង់បានកระดาษជាប្តីឬវិឈរហើយចំពោះទំហំយើងចង់បានកែរបស់វាបណ្ណាហ្នឹងយើងកំណត់ខ្លួនឯងនៅក្នុងវីដេអូមុនតមកកន្លែងនេះខ្ញុំចង់បង្ហាញតាក់ទងជាមួយនឹងការកំណត់ font អញ្ចឹងជាទូទៅដូចខ្ញុំបញ្ជាក់គឺយើងប្រើខ្មែរខ្ញុំជាទូទៅខ្ញុំប្រើខ្មែរ OS បាត់ដំបងអញ្ចឹងវីដេអូថ្ងៃនេះគឺចង់បង្ហាញពីរបៀបរកទិន្នន័យដែកនិងការវាយអត្ថបទមួយចំនួននៅក្នុងកម្មវិធី Market Prim អញ្ចឹង Market Prim ដើម្បីវាយអត្ថបទបានគឺយើងចូលមកក្នុងយើង Control T យើងអាចវាយបានឬក៏នៅក្នុងនៅលើនេះរបស់វាហ្នឹងគឺយើងចុចត្រង់កន្លែង Text មកដោយសារខ្ញុំចាំនេះច្រើនចាំទៅលើ shortcut របស់វាច្រើនអញ្ចឹងតាក់ទងជាមួយនឹងនេះដើម្បីវាយបានយើងប្រើ text box នេះ text block ឬក៏ text box នេះក៏បានដែរដែលពេលដែលយើងចុចលើវា load shortcut ឲ្យគឺ control T អញ្ចឹងយើង control T មកទីហោះថាយើងចង់សេភាសាខ្មែរយើង shift Alt មកខ្មែរដូចUnicode យើងធម្មតាទេកណនីកលាផ្ទៃដែកនិងទម្ងន់ទីហោយើងសេប៉ុណ្ណឹងហើយយើងចង់លេងពណ៌អីយើងចូលក្នុង text របស់យើងដូរពណ៌មកយើងចង់ដូរបានដូចគ្នាដាក់ពណ៌អីក៏បានដែរអញ្ចឹងផ្នែកខាងលើវាជាវាស្តៀងទៅនឹង Word ដូចខ្ញុំបានបញ្ជាក់អញ្ចឹងនេះដាក់មួយកណាត់ក៏បានដែរហើយយើងដាក់ឲ្យដុតឲ្យ treat មានបន្ទាត់នៅពីក្រោមបានទាំងអស់បន្ទាប់មកទៀត control T ទៀតយើងសេទីហោថាអង្កត់ផ្ចិតដែកឬក៏មុខកាត់ដែកខ្ញុំសេថាមុខកាត់ដែកចុះខ្ញុំអត់ឲ្យវាដុតទេបងវងចោតស៊ីdiameter ទីហោចឹងចុះចឹងបាទ diameter របស់យើងដេស្មើមកខ្ញុំយក matrice មកខ្ញុំចង់បង្កើតដែកហ្នឹងមកជួរមកមានន័យថា6 8 10 16 លី18លី20 22 25 28 32ចឹងឧទាហរណ៍ថាដែកក្នុងទីផ្សាររបស់យើងមានប៉ុណ្ណឹងហើយយើងចុចសញ្ញាព្រួញឲ្យវាចេញមកក្រៅមកហើយយើងត្រង់ស្វូវាយើងចង់ឲ្យវាចេញជាឈរត្រង់ស្វូຂະຫນាតរបស់វាមីលីម៉ែត្រអញ្ចឹងដែករបស់យើងមាន6លី8លីຂະຫນាតជាមីលីម៉ែត្រຂະຫນាតឡៃនេះបើសិនជាយើងចាំយើងវាយទៅយើងអត់ចាំទេយើងចូលនៅក្នុងកន្លែង unit នេះអញ្ចឹងយើងយកពាក្យຂະຫນាតប្រវែងយើងអូសមកក្រោមមកយើងរកមើលຂະຫນាតប្រវែងនេះហើយយើងចុចមីលីម៉ែត្រឬក៏យើងវាយមីលីម៉ែត្រមកក៏បានដែរ mm បន្ទាប់មកទៀតriba area ដើម្បីរកកន្លាផ្ទៃដែករូបមន្តរបស់យើងគឺ riba អានេះខ្ញុំវាយយកទេ shift សញ្ញាដក area នេះក៏យើងវាយធម្មតាដែរហើយ shift សញ្ញាថ្មិញត្រី2ចិត្តអក្សរ L ឬក៏នៅក្នុងគណិតវិទ្យារបស់យើងនៅក្នុងម៉ាត់របស់យើងគឺសញ្ញាស្មើនឹងនេះ
definition របស់វាអញ្ចឹងនេះ definition របស់វាគឺ 10 សញ្ញាចុច 2 នេះអញ្ចឹងស្មើសញ្ញាចែកយើងចុចគ្នាយើងចុចសញ្ញាចែកនៅលើ key ក៏បានទីហោបើយើងចង់ទៅមើលនៅក្នុងនេះមិញចែកនេះសញ្ញានេះនៅលើ keyboard របស់យើងក៏សញ្ញានឹងដែរអញ្ចឹងស្មើនឹង phal pi គុណឲ្យ d ការ៉េលើក 4 d លើកជាការ៉េនៅលើ 4 អញ្ចឹង riba area control C មកអានេះខ្ញុំ copy ទេ control C control V ចុចសញ្ញាស្មើយើងធម្មតាចេញមកនេះកន្លះផ្ទៃដែករបស់យើងអាចគិតជាមីលីម៉ែត្រនេះ6លីកន្លះផ្ទៃរបស់វា28 8លីកន្លះផ្ទៃរបស់វាប៉ុណ្ណឹងរហូតមកបន្ទាប់មកទៀតបើយើងចង់រកទម្ងន់របស់វាក្នុង1ម៉ែត្រទីហោថាយើងចង់រកទម្ងន់របស់វាក្នុង1ម៉ែត្រអញ្ចឹងអានេះ control T យើងសរសេរមកទម្ងន់ក្នុង1ម៉ែត្រទីហោអញ្ចឹងទម្ងន់ដែកស្មើនឹងកន្លះផ្ទៃគុណឲ្យម៉ាស់មៀត្ររបស់ដែកហើយនឹងគុណប្រវែងអញ្ចឹងម៉ាស់មៀត្រដែកទីហោថាខ្ញុំដូរទៅជាភាសាអង់គ្លេសវិញអ្នកទាំងអស់គ្នាមើល line នេះយើងចង់ដូរទៅខ្មែរអង់គ្លេសគឺ shift alt ដូចគ្នាដូច Unicode ទេអញ្ចឹងgamma symbol របស់វាគឺ gamma ខ្ញុំចុច control លេខដកមកដើម្បីវាតូចដាក់ថា steel gamma steel ស្មើនឹងម៉ានកន្លះទាំងម៉ាស់មៀត្ររបស់ដែកគឺ 7850 គីឡូក្រាមហ្វុកក្នុងមួយគីបអញ្ចឹងក្នុងមួយគីបវាស្មើនឹងស្មើនឹងចូល7800គីឡូជាងអញ្ចឹងទីហោថាទម្ងន់ដែក1ម៉ែត្ររបស់យើង1ម៉ែត្រយើងតាំងដោយ m នៃ1ម៉ែត្រចុះ m នៃ1ម៉ែត្រស្មើនឹង riba នេះស្មើ riba នេះកន្លះផ្ទៃគុណឲ្យប្រវែងដែកដែលយើងចង់រក1ម៉ែត្រហើយគុណឲ្យម៉ាស់មៀត្ររបស់ដែកអញ្ចឹងគុណឲ្យម៉ាស់មៀត្ររបស់ដែកនេះ control C control V មកហើយចុចសញ្ញាស្មើអានេះຂະຫນາດវាជា Newton ណាអញ្ចឹងយើងលុប Newton ចោលយើងមកចូលរកគីឡូក្រាមហ្វុកកន្លែងនេះបើយើងទៅគីឡូក្រាមវាអត់ស្គាល់ទេច្រឡំគីឡូក្រាមនេះវាអត់មិនជាគីឡូក្រាមដែលយើងហៅទេវាម៉ាស់របស់ຂະຫນາດរបស់អាមេរិកបើសិនជាយើងຂະຫນາດកម្លាំងនេះយើងយកគីឡូក្រាមហ្វុកនេះអញ្ចឹងនេះវាຂະຫນາດវាគីឡូនេះតាក់ទងជាមួយនឹងប្រវែង1ម៉ែត្រហើយបើយើងចង់បាន12ម៉ែត្រយើងគ្រាន់តែ copy វាមក control C control V មកនេះយើងchange ទៅ12ទៅកន្លែងនេះយើងបដូរវាទៅជា12ម៉ែត្រដែរទៅ12ម៉ែត្រនេះយើងដាក់12ម៉ែត្រដែរមកអូ sorry ខ្ញុំជាប់ font ខ្មែរនេះ12ម៉ែត្រនេះអញ្ចឹងអានេះគឺទម្ងន់ក្នុងដែក12ម៉ែត្រដែកមួយដើមមួយទៀតយើងក៏អាចប្រើរូបមន្តខ្លីមួយដែរដែលទម្ងន់របស់ដែកស្មើនឹង d ការ៉េលើ 162 អានឹងជារូបមន្តកាត់ទូទៅទីហោថា d ស្មើ6លីអញ្ចឹងបើយើងចង់រកប្រវែង1ម៉ែត្ររបស់វា d លើកជាការ៉េsorry ចេញផុតមកចែកឲ្យ162នេះអញ្ចឹង6លីទម្ងន់របស់វាក្នុង1ម៉ែត្រហ្នឹងគឺដូចគ្នាឃើញទេ 0.222 បើ d របស់យើងស្មើនឹង8នេះរបស់វា395នេះឃើញទេដូចគ្នាបើ d យើងស្មើ10លីនេះ617ឃើញទៅគ្នាទេអានេះគឺរូបមន្តកាត់ខ្លីដែលយើងអត់ចាំបាច់ស្មុគស្មាញទៅពាក់ព័ន្ធជាមួយនឹងម៉ាស់មៀត្រមួយអីហ្នឹងយើងអាចប៉ុណ្ណឹងបានហើយបើយើងចង់បានប្រវែងមួយដើមយើងគុណនឹង12ម៉ែត្រមក12នេះក
ឃើញ12 ម៉ែត្រ 8.889 ដៃ10លីអាហ្នឹងយើងមានប៉ុណ្ណឹងតាក់ទងជាមួយនឹងទម្ងន់ដែកបោះហើយយើងអាចដូរបានទៅជា12លី D12 នេះ D12 លី 6 8 10 12 0.888 អញ្ចឹងអានេះល្អៀងតិចឃើញទេយើងចង់ឲ្យវាចេញຂະຫນៈក្បៀសបន្តចេញលេខបន្តយើងយកឡើងនេះអញ្ចឹង3ខ្ទង់ទៅវា888 9អញ្ចឹងវាប្រហាក់ប្រហែលនឹងត្រូវអញ្ចឹងតាក់ទងមួយកន្លែងនេះសម្រាប់ការរកទម្ងន់របស់ដែកខ្ញុំមានប៉ុណ្ណឹងហើយយើងអាចអនុវត្តខ្លួនឯងបានសម្រាប់វីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបន្ថែមទៀតសិនជាអ្នកទាំងអស់គ្នាចង់ដឹងទៅលើព័ត៌មានបន្ថែមឬក៏ចង់មានចម្ងល់អីអាចសួរបន្ថែមបានខ្ញុំនឹងឆ្លើយធ្វើវីដេអូឆ្លើយតបហើយនឹងធ្វើជាគំរូសម្រាប់ឆ្លើយទៅលើការងារហ្នឹងអញ្ចឹងសម្រាប់មេរៀនទី3របស់យើងមានប៉ុណ្ណឹងអរគុណ